phán ca tiệp xa át tô mì. Sư sợ đây, cái nhóm chứ một tạ tạ cô rí, chỉ mẹ cái tê là bà lốc nè. Bà lốc nè miệng đánh tít, tha sợ ca mà phép ra trăm tháng ngày đôi chỉ cọ sớ, đầu thâm anh, nâng hốp ở hê mô hiếm. Hạch ngọt mà nơi châm nô ra trăm tháng ngày, đó lốc nè đa rí tê. Mẹ cái tha viết chứ châm nô để bàn mọc bị ca video của rí. Tê, ta viết chứ ca bà đo chun cổ bông bụi đô lá, mình tha nè tên chân phô na cổ đau rí. Tê, chắc. Ta viết chơi châm nó để bạn mọc bị đập chân nắm. Tại chỉ việc hiệp nơi tại đọt đai rứ. Tê châm nó đã ai cho rồi bà phàn ca tìm xa át tô mí. Cứ chơi châm nó nè nâng càng lăng chia lùm đáp. Phàn ca có mì xong át tô mí. Cứ chơi cả bàn chạy bà châm nó smart smart ní. Tự ai xa mà chật cực rù. Ta tên thân nằm đó thầm mình mùi bà ốc. Nâng tụ tụ bàn có mì xong rứ. Tê cho bà tên phà lật tập hòa chẳng. Nâng tụ tụ bàn có mì xong chẳng rứ. Chấm lái cơ tê. Bạn chẳng dừng nóm khí nếu cổ lệch mở phán ca có mì xong át tô mì tiền ọc ní. Rốt nóm khí nếu bà chấm hiền tờ rập hiệp chốc cháy để bán mò bị cán lụ. Tìm khuôn hà rì nế. Ok, chấp bắt đầm. Phá lết tập phát át tô mì bắt đầu tên lơ tu sân nạ. Cô lệch hiệp lọ đầm lái xam rùm. Cô đai chấm nuôi nhờ bà át tô mì. Cứ chơi cả bông bình chật át tế thê chân. Bài hát này, dừng trái tế bắt đầu tên lợi đồng rời ca đã bảo ạ tế thê chân, trái tế. Đầu chân này hãy tớp ạ tô mì bằng ca tay phá lợi tập hợp đây là ơ. Cứ phá lợi tập hợp đại mình cũng được hiệu cấp bố, nâng đầm lấy xâm rùm. Bố cứ phá lợi tập hợp cũng được hiệu cấp bố, đại ạ tế thê chân cực rút mình là tập hiệp tinh màn. Vì chiếc phá lợi tập hợp đại mà nó cực rút chăm bạch trái tay tình. Lớp bên này tới tiệt, lục nẹ nâng tư tụ bán trạng có mì xong và ai tới tam chùm nuôn nơi ca lụa rồi bó lục nè. À tớ mì khi mình phát lật tập hòa xâm rạp xạ tê. Hạt ấy, bố á tê thê chút nâng pra tay rồi bó xạ đài free. Lục nẹ chạm bạch trời tài tình phát lật tập hòa bì dương khá nhông. Dốt tha mình xâm biệt rứ, còn bà rộng ấy. Bà lục nẹ mình bên chất bắn toa bì pra rút. Dừng khi chấm nâng thua ca phạp ở đó, rồi có xong phạm vinh. Bà tôi chỉ nhạc phạm chất ở cổ đau. Nếu có bố tại át tô mí, chỉ chạy lời con đập hiệp rồi bọc luôn. Sớm mơ át ra đâu phải là tập hợp đó tiệp đi cho. Nếu bóng hành thả cực khí nếp cứ cho chất con đập hiệp rồi bọc át tô mí. Đồ chân ấy, ta tới cả mọng bạc nét. Chạp bì bê ní, cháu nôm khí nếp mơ bì mộc chùm nuôn. Nâng cổng đau nơi ca phạm át tô mí. Cho chúng tôi thua chia sẻ mạng trực ạ tàu mí cứ mình kết thay tê. Lớp này ai tính phá lật tập hợp đại tòa bị cơm hôn khốn đồng lấy sẻ mạng trực. Đồng lấy sẻ mạng trực trái bàn chai chánh chỉ 4 bạp hệt. Tì muối cứ phá nhạc nghỉa. Tì bí cứ phá nhạc nghiếp bí xẻ. Tì bấy cứ chá mùn. Hỏi tì 4 cứ nhạc chai chai bạch đạch mộc. Số mơ đầm lại hế mô hiếm chia cùng rủ. Đầm lại xâm rạp xa mà cho cử miệng đớt tháng rào. Hế mô hiếm môi bỏ ốp xâm rạp lụi ai phần nghĩa cử thay 124 đô la. Hế mô hiếm bị bỏ ốp thay 234 đô la xâm rạp lụi ai phần nghĩa bí xe. Hế mô hiếm bay bỏ ốp thay 294 đô la xâm rạp lụi ai chung mùn. Hế mô hiếm bôn bỏ ốp thay 722 đô la. Chia thái xâm rạp lụi nhạc trái trái bắt đạch mục. Đó chính là đâm lại hai mô hiếm khlung môi bỏ ốp. Đại miệng đâm lại 124 đô la. Trái ban cắt bần thói sau trăm tài 87 đô la khlung môi bỏ ốp. Đâm lại tiếng bốn ní cử chỉ đâm lại khlung môi bỏ ốp. Xâm rạp bắt hết xa mạ chất này mùi đi mùi. Xâm mạ chất tiếng ốc nâng khai chứ nhạc đâm lăng lụi đòi xoay bỏ vọt. Xâm rạp nhạc đại trong bà phá lật tập hòl à tô mí. Rưu nhạc đã cầm bông pra, rùm tiếng nhạc đã chọn bánh châm nốt bánh thêm. Á chạp đam châm nôn chìa mùi dân cực bề. Ồ tía hò, nhóm chị ạ tê thị chôn đại tính phá lật tập hò tạm online khá nộng đầm lấy xa mà chật. Tháng ngày mùi, nhóm có bánh pra bò rìm phá lật tập hò ạ tô mì tới căn nhạc đã mình mến chế xa mà chật. Phá xin bánh nhạc mình mến chế xa mà chật chỉ trả nhạc xa mà chật tính phá lật tập hò tạm rồi dạc nhóm. Nước nhóm nâng tự tụ bàn có mì xong bị cầm hôn tam lẹ khăn để bán chành.
បើផលិតផលមួយថ្លៃហើយគ្មានគុណភាពអ្នកច្បាស់ជារកវិធីលក់ឲ្យដាច់មិនខានដូច្នេះហើយតើបអាតូមីហាមមិនឲ្យបង្ខំចិត្តអ្នកទិញឡើយតែយើងចង់ឲ្យលោកអ្នកប្រាប់ពីភាពពេញចិត្តរបស់លោកអ្នកដែលបានប្រើប្រាស់អាតូមីទៅកាន់អតិថិជនថ្មីម្យ៉ាងទៀតមិនត្រូវបង្ខំអតិថិជនឲ្យទិញផលិតផលដែលអ្នកខ្លួនឯងផ្ទាល់មិនប្រើប្រាស់ឡើយពួកយើងមកស្ដាប់មុខជំនួយអាតូមីដោយលំអិតម្ដងនេះណែក្រុមផលិតផលអាតូមីគឺមានពិន្ទុរបស់វាហៅថា PV PV គឺសំដៅលើតម្លៃពិន្ទុផលិតផលនីមួយៗគឺសុទ្ធតែមានពិន្ទុរបស់វា PV ត្រូវបានប្រើប្រាស់ជាស្តង់ដារដើម្បីបែងចែកកូមីសិនទៅឲ្យសមាជិកម្នាក់ម្នាក់និយាយឲ្យស្រួលស្ដាប់លោកអ្នកនឹងទទួលបានចំនួន PV នៅពេលដែលលោកអ្នកទិញផលិតផលយើងខ្ញុំយោងទៅតាមការកើនឡើងនៃចំនួន PV សមាជិកត្រូវបែងចែកជា5ថ្នាក់នៃមុខចំនួនតំណាងលក់គឺមាន PV កើនឡើងចាប់ពី 10,000 ទៅ 300,000 PV ភ្នាក់ងារគឺមាន PV ចាប់ពី 300,000 ឡើងទៅភ្នាក់ងារពិសេសគឺមាន PV ចាប់ពី 700,000 ឡើងទៅឈ្មោះគឺមាន PV ចាប់ពី 1.5 លានឡើងទៅអ្នកចែកចាយផ្ដាច់មុខគឺមាន PV ចាប់ពី 2.4 លានឡើងទៅលោកអ្នកខ្លាចជាសមាជិករាល់ PV របស់លោកអ្នកនឹងត្រូវបានរក្សាទុកនៅក្នុងកុំព្យូទ័ររបស់ Atomy ដោយស្វ័យប្រវត្តិហើយវានឹងរក្សាទុកជាអចិន្ត្រៃយ៍ដល់រាប់ណាអ្នកនៅតែជាសមាជិកសកម្មសមាជិកភាពមានសុពលភាពចាប់ពីខែបន្ទាប់នៃខែដែលអ្នកបានចុះឈ្មោះរហូតដល់ខែទី12ដើម្បីបន្តសុពលភាពអ្នកត្រូវទិញផលិតផលយើងសម្រាប់ពេល1ឆ្នាំហើយសុពលភាព1ឆ្នាំនឹងចាប់ផ្ដើមម្ដងទៀតនៅខែបន្ទាប់នៃខែដែលបានទិញនៅពេលដែលសមាជិកភាពអ្នកត្រូវបានបញ្ចប់រាល់ពិន្ទុរបស់អ្នកនឹងត្រូវបាត់បង់តើអ្នកបារម្ភឬកុំបារម្ភអ្វីដែលអ្នកត្រូវធ្វើគឺទិញផលិតផលយើងមួយមុខក្នុងមួយឆ្នាំម្ដងមិនថាវាមានតម្លៃថោកប៉ុណ្ណាទេនៅពេលដែលពិន្ទុរបស់អ្នកកើនឡើងសមាជិកថ្មីអាចចុះឈ្មោះតាមរយៈអ្នកហើយអ្នកអាចបង្កើតជា2ក្រុមមួយនៅខាងឆ្វេងទាំងនេះគឺជាពិន្ទុកើនឡើងរបស់អ្នកហៅថាការទិញរបស់ខ្ញុំហើយ PV នៅខាងឆ្វេងនិងខាងស្ដាំហៅថាការទិញរបស់ក្រុមខ្ញុំ PV នៅខាងឆ្វេងគឺមានចំនួនតិចជាងពេលដែលពិន្ទុអ្នកកំពុងកើនឡើងអ្នកនឹងបានកុំមីសិនដល់រាប់ណាការទិញរបស់អ្នកត្រូវជាមួយលក្ខខណ្ឌខាងក្រោមវិធីទូទាត់កុំមីសិនមាន5គឺកុំមីសិនទូទៅ bonus អ្នកជំនាញ promotion អ្នកជំនាញរង្វាន់ marketing និងកុំមីសិនអប់រំ1កុំមីសិនទូទៅ program computer atomy ធ្វើការទូទាត់ពិន្ទុរៀងរាល់ថ្ងៃលើកលែងថ្ងៃអាទិត្យនិងថ្ងៃឈប់សម្រាកនៅប្រទេសកូរ៉េដោយនេះកំណត់ហេតុពិន្ទុទូទៅត្រូវបានទូទាត់ជារៀងរាល់ថ្ងៃម្យ៉ាងទៀតអ្នកអាចឆែកព័ត៌មាននេះបានតាមអនឡាញដំណើរការផ្ដល់ជូនកុំមីសិនគឺផ្អែកទៅតាម PV ដែលលោកអ្នករកបាននៅក្នុង PV ក្រុមរបស់អ្នកជាទូទៅក្នុងអំឡុង3ទៅ6ខែដំបូងចំនួនទិញឯកជនរបស់អ្នកនឹងកើនឡើងស្របជាមួយនឹង PV ក្រុមរបស់អ្នកពោលគឺថា PV ឯកជនរបស់អ្នកដែលកើនឡើងបូកនឹង PV ក្រុមរបស់អ្នកគឺស្មើនឹងលទ្ធផលកុំមីសិនពេលអ្នករកបានគ្រប់ចំនួននោះ PV ការទិញឯកជនរបស់អ្នកនិង PV ក្រុមនឹងត្រូវបានទូទាត់ដើម្បីចាត់ចែងពិន្ទុខាងក្រោមនេះជាស្តង់ដារសម្រាប់ទូទាត់កុំមីសិនដោយអ្នកបានឃើញចំនួន PV ទិញឯកជនត្រូវបានកើនឡើងក្នុងចន្លោះពី 10,000 ទៅ 2.4 លាន PV ហើយចំណែក PV ក្រុមវិញគឺកើនឡើងពី 300,000 ទៅ 50 លាន PV ម្យ៉ាងទៀតពិន្ទុក្រុមរបស់ខ្ញុំគឺបានមកពីពិន្ទុតូចតូចឧទាហរណ៍ PV ឯកជនរបស់ខ្ញុំគឺ 100,000 PV 300,000 PVហើយនឹង 100,000 PV គឺពិន្ទុនៅខាងឆ្វេងនិងនៅខាងស្ដាំតើខ្ញុំបានកុំមីសុងប៉ុន្មានក្នុងករណីនេះគឺគ្មានទេនេះគឺព្រោះតែ PV ដែលទាបបំផុតគឺត្រូវតែច្រើនជាង 300,000 PV ក៏ប៉ុន្តែបើ PV នៅខាងស្ដាំនិងខាងឆ្វេងកើនឡើងជាលំដាប់
រហូតដល់ថ្ងៃដែលលោកអ្នករកបាន300,000 PV នោះអ្នកនឹងទទួលបានកមីសុងនោះចុះប្រសិនបានអ្នករកបាន 2.4 លាន PV និង60លាននិង60លានទាំងសងខាងនោះអ្នកនឹងទទួលបាន300ពិន្ទុព្រោះពិន្ទុអតិបរមារបស់ក្រុមគឺ50លាន PV ប្រសិនបើ PV ឯកជនរបស់អ្នកមាន 100,000 PV និង 70,000 PV ទាំងសងខាងអ្នកនឹងទទួលបាន5ពិន្ទុក្នុងករណី PV ឯកជនរបស់អ្នកនៅចន្លោះ 10,000 ទៅ 30,000 PV អ្នកទទួលបានតែ5ពិន្ទុបើទោះជា PV ក្រុមអ្នកមានចំនួនច្រើនក៏ដោយកុំព្យូទ័រអាតូមីទូទាត់រាល់កុំមីសុងរបស់សមាជិកទាំងអស់ដោយធ្វើការបែងចែកទៅតាមចំនួនដែលត្រូវផ្ដល់ជូនក្នុងមួយពិន្ទុដោយវាធ្វើការបូកសរុបពិន្ទុដែលកើនឡើងក្នុងមួយសប្តាហ៍រួចដាក់ប្រាក់ចូលក្នុងគណនីរបស់សមាជិកកុំមីសុងទី1គឺប៉ុណ្្នឹងឯងអ្វីដែលសំខាន់បំផុតគឺប្រើផលិតផលនេះដល់ខ្លួនឯងរួចចែកចាយបទពិសោធន៍នេះជាមួយមនុស្សជុំវិញខ្លួនអ្នកកុំភ្លេចណា2 bonus អ្នកជំនាញតោះស្វែងយល់ពី bonus អ្នកជំនាញនៅអាតូមីអ្នកជំនាញត្រូវបានចែកចេញជា7អ្នកជំនាញទី1គឺអ្នកជំនាញលក់ដែលមានជំនាញខាងធ្វើការលក់ដោយខ្លួនឯងផ្ទាល់នៅពេលអ្នកខ្លាចជាអ្នកជំនាញលក់បានន័យថាអ្នកបានបោះជំហានទី1ទៅរកភាពជោគជ័យនៅអាតូមីដើម្បីខ្លាចជាអ្នកជំនាញលក់អ្នកត្រូវមានអ្នកប្រាស្រ័យប្រាក់ដោយផ្ទាល់នៅក្រុមរបស់អ្នកពួកគេគឺជាអ្នកដែលតែងតែទិញផលិតផលព្រោះវាមានតម្លៃទាបនិងគុណភាពខ្ពស់ប្រសិនបើអ្នកប្រាស្រ័យផ្ទាល់កើនឡើងហើយអ្នករកបានឋានៈជាភ្នាក់ងារពិសេសមានន័យថាពិន្ទុឯកជនរបស់អ្នកបានកើនឡើងរហូតដល់700,000 PV កំណត់ហេតុពិន្ទុក្រុមរបស់អ្នកនឹងត្រូវវាយតម្លៃ2ដងក្នុងមួយខែហើយជើងខាងឆ្វេងនិងខាងស្ដាំកានរហូតដល់ 2.5 លាន PV អ្នកនឹងឡើងឋានៈជាអ្នកជំនាញលក់បើមានអ្នកជំនាញលក់2អ្នកនៅជើងទាំង2នោះអ្នកនឹងក្លាយជាអ្នកជំនាញដៃអឺមិនហើយបើមានអ្នកជំនាញដៃអឺមិននៅជើងទាំង2បើបែបនេះអ្នកនឹងក្លាយជាអ្នកជំនាញស្តារបើមានគេ2អ្នកនេះអ្នកនឹងក្លាយជាអ្នកជំនាញរយ៉ាល់បើមានរយ៉ាល់សងខាងអ្នកនឹងក្លាយជាអ្នកជំនាញក្រោនហើយពេលដែលអ្នកមានអ្នកជំនាញក្រោនពីអ្នកនៅជើងសងខាងអ្នកនឹងក្លាយជាអ្នកជំនាញ Imperial ដូចគ្នាដែរបើអ្នកឡើងដល់ឋានៈអ្នកជំនាញហើយសមាជិកពីរអ្នកនៅជើងទាំងសងខាងរបស់អ្នកឡើងឋានៈស្មើអ្នកដែរក្នុងរយៈពេលដូចគ្នានោះអ្នកនឹងឡើងឋានៈបន្ទាប់មកអ្នកនឹងទទួលបាន Bonus អ្នកជំនាញ Bonus អ្នកជំនាញក៏ត្រូវបានទូទាត់តាមរយៈប្រព័ន្ធពិន្ទុដែលចែក PV ទៅជាពិន្ទុ Commission 10% នៃចំណូល PV សរុបរបស់ Atomy ត្រូវបានផ្ដល់ជូនអ្នកជំនាញទាំងនេះផ្ដើមពីអ្នកជំនាញ Diamond ភាគរយនៃ PV សរុបដែលបានមកពីសមាជិកទាំងអស់ត្រូវបានបែងចែកនិងផ្ដល់ជូនរាល់សមាជិកថ្មីទាំងអស់អាចឡើងឋានៈជាអ្នកជំនាញ Diamond បានដោយគ្មានការកំណត់នៅពេលអ្នកក្លាយជាអ្នកជំនាញអ្នកនឹងអាចឡើងឋានៈជាលំដាប់អ្នកជំនាញលក់អ្នកជំនាញ Diamond និងអ្នកជំនាញ Zaron Rose អាចឡើងឋានៈខ្លួនទៅតំណែងបន្ទាប់នៅពេលដែលពួកគេយកឋានៈអ្នកជំនាញបានតំណែងខ្ពស់ខ្ពស់ដូចជាអ្នកជំនាញ Star អ្នកជំនាញ Royal អ្នកជំនាញ Crown និងអ្នកជំនាញ Imperial គឺតម្រូវឲ្យកាន់តំណែងពីមុនរបស់ខ្លួនយ៉ាងហោចណាស់3ដងដើម្បីអាចឡើងទៅកាន់តំណែងបន្ទាប់បាននេះហើយជាអ្វីដែលអាតូមីចង់ឲ្យសមាជិកទាំងអស់ទទួលបានភាពជោគជ័យស្មើគ្នាបន្ទាប់មកចូលក្រឡេកមើលដំណើរការដំឡើងឋានៈរបស់អ្នកជំនាញ Star ដើម្បីឡើងឋានៈជាអ្នកជំនាញ Zaron Rose ទៅជាអ្នកជំនាញ Star អ្នកត្រូវកាន់តំណែង Zaron Rose នេះយ៉ាងហោចណាស់ឲ្យបាន3ដងត្រូវមានអ្នកជំនាញ Diamond 2អ្នកទាំងសងខាង1 2 3ដងហើយនៅលើកទី4បើអ្នកមានអ្នកជំនាញ Zaron Rose 2អ្នកទាំងសងខាងនោះអ្នកនឹងត្រូវបានឲ្យឡើងឋានៈ
មួយខែមាន2ដងគឺកន្លះខែទី1និងកន្លះខែទី2ប៉ុន្តែអ្នកមិនចាំបាច់ឡើងឋានៈទៅតាមលំដាប់នោះទេហើយក៏គ្មានកាលកំណត់នោះដែរឲ្យតែអ្នកនៅជាសមាជិករបស់យើងក៏ប៉ុន្តែកុំភ្លេចថាអ្នកត្រូវទិញផលិតផលយើងមួយមុខដែលមានតម្លៃថោកមួយឆ្នាំម្ដងដើម្បីបន្តសមាជិកភាពវ៉ាវគ្រាន់តែបន្តធ្វើជាសមាជិកក៏ទទួលបានកមីសិនពិតជាងាយស្រួលមែនម្យ៉ាងទៀតអ្នកត្រូវចាំថារាល់ពេលឡើងឋានៈអ្នកនឹងទទួលបានអំណោយមី promotion អ្នកជំនាញពេលដែលអ្នកខ្លាយជាអ្នកជំនាញលក់អ្នកនឹងទទួលបានហេម៉ូហ៊ីមមួយប្រអប់គ្រឿងថែរក្សាស្បែកអាតូមីមួយឈុតនិងអាតូមី Wellbeing Care មួយឈុតពេលអ្នកខ្លាយជាអ្នកជំនាញ Diamond អ្នកនឹងទទួលបានហេម៉ូហ៊ីមមួយប្រអប់គ្រឿងថែរក្សាស្បែកអាតូមីមួយឈុតអាតូមី Evening Care មួយឈុតនិងកុំព្យូទ័រយួរដៃមួយគ្រឿងអ្នកជំនាញ Saron Rose ទទួលបានសាច់ប្រាក់ប្រមាណ1800ដុល្លារអាមេរិកនិងសម្បត្តិធ្វើដំណើរគ្រួសារ2សន្លឹកអ្នកជំនាញ Star ទទួលបានសាច់ប្រាក់ប្រមាណ9000ដុល្លារនិងសម្បត្តិធ្វើដំណើរគ្រួសារ4សន្លឹកអ្នកជំនាញ Royal ទទួលបានសម្បត្តិយន្តហោះ4សន្លឹកទៅអឺរ៉ុបរយៈពេល10យប់11ថ្ងៃថ្លៃឈ្នួលជួលរថយន្តទំនើប Grande 270ការអនុទានមានតម្លៃស្មើ1800ដុល្លារអាមេរិកក្នុងមួយខែនិងសាច់ប្រាក់ប្រមាណ45000ដុល្លារអាមេរិកអ្នកជំនាញក្រោនទទួលបានសម្បត្តិយន្តហោះ4សន្លឹកទៅអឺរ៉ុបរយៈពេល10យប់11ថ្ងៃរថយន្ត Ecos 380ការអនុទានដែលមានតម្លៃ4500ដុល្លារក្នុងមួយខែនិងសាច់ប្រាក់ប្រមាណ270000ដុល្លារអាមេរិកអ្នកជំនាញ Emporia ទទួលបានសម្បត្តិយន្តហោះ4សន្លឹកទៅអឺរ៉ុបរយៈពេល10យប់11ថ្ងៃរថយន្ត Ecos Limo រួមនឹងអ្នកបើកបរការអនុទានតម្លៃ9000ដុល្លារក្នុងមួយខែការិយាល័យទំហំ165ម៉ែត្រការ៉េដែលមានលេខាផ្ទាល់ខ្លួនម្នាក់នឹងសាច់ប្រាក់ប្រមាណ900000ដុល្លារនៅលើឡានជោគអូយេរាល់ promotion អ្នកជំនាញទាំងអស់គឺអនុវត្តទៅតាមច្បាប់ក្រុមហ៊ុន Atomy សូមពិនិត្យមើលច្បាប់នេះឲ្យបានច្បាស់លាស់យើងក៏មានផ្ដល់ជូន commission ដោយផ្អែកលើការបំពេញការងារផងដែរ4 bonus multi matching សមាជិកជាក្រុមគឺដូចក្នុងរូបនេះសមាជិកនៅខាងក្រោមក៏ទទួលបានកមីសិនដូចគ្នាដែរក្រុមក្នុងជួរនីមួយៗផ្គុំចូលគ្នាដើម្បីខ្លាយជាជួរទី1ជួរទី2លក្ខនិងលក្ខ Bonus Multi Matching គឺ 2% នៃកមីសិនទូទៅរាប់រហូតដល់ជួរទី10ជាមួយនឹងការកំណត់ទឹកប្រាក់ប្រហែល450ដុល្លារក្នុងមួយសប្តាហ៍ក្រុមនីមួយៗត្រូវរកឲ្យបាន300,000 PV ដូច្នេះ PV ឯកជននិង PV ជាក្រុមត្រូវស្មើ300,000 PV ចំនួនជួរអាចខុសគ្នានៅពេលដែល PV ឯកជនរបស់អ្នកកើនឡើងដល់300,000 PV នោះ Commission នឹងត្រូវផ្ដល់ជូនចុះក្រោម3ជួរបើកើនដល់700,000 PV គឺ5ជួរបើកានដល់ 1.5 លាន PV 7ជួរបើកាន12.4លាន PV គឺផ្ដល់ជូនរហូតដល់ជួរទី10អ្នកនឹងទទួលបាន 2% នៃ commission លក់ក៏ប៉ុន្តែវិធីនេះមិនអនុវត្តទៅលើអ្នកជំនាញ Saron Rose និងថ្នាក់លើឡើយអ្នកតំណាងលក់និងអ្នកជំនាញជាងផ្ដល់ដល់ជួរទី10រីឯអ្នកជំនាញ Diamond ផ្ដល់ត្រឹមជួរទី5កុំមិនចង់អប់រំចុងក្រោយចំពោះសមាជិកដែលបានបើកមជ្ឈមណ្ឌលអប់រំអាតូមីដើម្បីប្រមូលសមាជិកទាំងអស់មកធ្វើជំនួញការអប់រំនិងព័ត៌មានសេវាកម្មដល់ទីទៀតនិងទទួលបានកុំមិនចង់អប់រំ2ដងក្នុងមួយខែដោយបាន 6% នៃ PV របស់សមាជិកទាំងអស់ក្នុងមណ្ឌលនោះ
សូមយកចិត្តទុកដាក់រៀនសូត្រពីបទពិសោធន៍របស់សមាជិកចាស់ចាស់និងចូលរួមសិក្ខាសាលារយៈពេល1ថ្ងៃដើម្បីជួយឲ្យអ្នកក្លាយជាសមាជិកដ៏ជោគជ័យម្នាក់ក្នុងមុខជំនួញអាតូមីសូមអរគុណដែលបានស្ដាប់តតកូរីដែលជាមគ្គុទ្ទេសក៍របស់អ្នកសូមជូនពរសមាជិកគ្រប់រូបឲ្យបានជោគជ័យ